អាសានឯងចង់លក់កាទៀវកាត់មុខកូនឯងអាសនផងអឺអាសនដីសម័យឯងអាសានសេរីមុនហើយ ហើយវាកូនចៅនៅគេអាសាន បងប្អូនអាបៅអូ អឺមែនបងប្អូនខ្ញុំទេអឺមិនប្រាក់ខ្ញុំអូស្គាល់គ្នាបាន3ថ្ងៃអូស្គាល់គ្នាបាន3ថ្ងៃនាំមកផ្ទះអញហើយប្រយ័ត្នចោល អអត់ទេអូមនុស្សវាក្មេងល្អហើយ ហើយចូលវាមកមកលក្ខណៈម៉េច អត់ទេអូឲ្យវានៅសិនអូចាំពេលលក់ដៃចាំឲ្យប្រាក់ខែវាណែឲ្យអូភ្លក់សិនមើលមិនដែរអូឆ្ងាយអត់ បើថាឲ្យហូបបាន តែបើថាឲ្យឆ្ងាញ់មកមិនឆ្ងាញ់បាន អូដឹងនិយាយចឹងអេ ពាក្យប៉ិតឲ្យវាមិនសូវព្រួយបង បើសាយកភ្លក់មួយចានដែរមើល មិនបាច់អីហែងនោះតោះយកផ្លាកបិទអេ គុយទាវបងសានចាប់បើកហើយ ហឺអាប៉ែរើភ្លេចមើលអត់មានរូបយើងផងទេ អីចូលមកឈួលចឹងដាក់រូបអូមួយទៀតមកទៅ ថែមរូបយកមួយទៀតផងបង អាបៅអីចោលមានរូបស្អីដែររូបជួយលាងចានអាប៉ែតមកក្តីសម័យអីគេធ្វើបាត់ហើយឯងគិតមែនអសន មានគិតមិនអូ ឯងមិននិយាយភ្លឺអាភ្លឺទេ អត់អីអូខ្ញុំមានវិធីហើយ វិធីម៉េច អូតាណាមកស៊ីកាទៀវខ្ញុំកាក់ផ្លូវវាយ អាឈួតគេលោបាយលោកទៀឲ្យជាប់គូនណា តោចូលតកោកន្លែងវាទៀវ ដាក់ទៀវមួយចានវើយ កាទៀវមួយចានវើយ ចុងមួមកទាំងអូទាំងកូនប្រហែលជាហេវបាយខ្លាំងនេះអាទុំហើយទៅសួរគាត់មើលគាត់ហូបកាទៀវអីយកកាទៀវមួយចានបាច់ស្រទេ អត់អូអត់ស្រស់ហូបមិនកើតអូ មិនក៏បានដែរស្រេចតែអញ ហិចុះបងយកកាទៀវសាច់គោប្រហិតបន្លែនិយាយទៅកាទៀវមួយចានបងបើថាកាទៀវសាច់គោមួយចានហើយបាត់ ណែអានេះកាទៀវគោអត់ស្រស់ហើយអានេះកាទៀវធម្មតាយកគាត់ ហឺអានេះកាទៀវគោអានេះកាទៀវទឹកអូប ពួកកាទៀវឲ្យក៏ឆ្វាត់វបាចូលមកថាយកកាទៀវអត់ស្រស់ហើយណាមកកាទៀវអត់ស្រស់ មកពីអូឯងឃើញហ៎បើកំងកាទៀវដូចខ្ញុំហើយបាត់ ជួយឲ្យទៅពីរលេបអសតបែរភុះចេញ ចាប់ទេអូហូបឲ្យចិត្តអស់សិន ចាំថាសៀតកែយ៉ាងភុះចោលហាមុនចូលបែរនិយាយថាម៉េចវិញ អត់មានលុយសងគេណាអូលុយមានតែ10000ហូបកាទៀវ2ចានហ្នឹង អឺបែចានចានហ្នឹងមួយ10000ណាអ៊ំចាប៊ុំសងអេនេះអេមានលុយមើលទៀតអត់សងចានគេ មានតែ10000ហ្នឹងអូមិនបោកចានទេអូ អាសនអេមានភ្លីអាសនអេមើលនេះ អូបាទអូកុំភ្លេចសងថ្លៃចានគេផង អឺចៅអ៊ំសងមួយអេមានតែមើលគុណអាសន ថាអត់មានទេអូមានតែ10000ហ្នឹងសម្រាប់កាទៀវ2ចានហ្នឹង អឺកុំបុកខ្លាំងពេកក្មួយអ៊ំភ័យឥឡូវកិនមែអាសន ពិភពលោកមានកន្លែងណាអាចទៅអាចធ្វើឲ្យខ្ញុំសោកសៅពីទ្រូងស្នេហានេះនាងជាមនុស្សដំបូង ឆ្ងល់មនុស្សមកកណោមានបណ្ណាចុះហូបអីមួយចឹងវ៉ៃ ហឹមបើកថ្ងៃដំបូងមានណាចូលមួយអីសោះអញគិតមិនខុសមែនហើយធៀមខ្លួនធ្វើការអង្គចាក់ហើយកូន អត់ទេអូលក់អត់ដាច់ខ្ញុំប្រើយុទ្ធសាស្ត្រស្អែកខ្ញុំលក់បញ្ចុះតម្លៃបញ្ចុះតម្លៃ90% បានន័យថាមួយចាន500អាលីមិនខានទេបង បិទមាត់ឯណាបោអានេះហៅថាយុទ្ធសាស្ត្រទីផ្សារ marketing ពូញ៉ាំមុនពូ អើយ ជូនបែប អើ ទេ យអើយដាក់អើយមកមួយហឺបងលើទីបងអ្នកកបងច្រើនណាចុកកាទៀវយូរបបបែបវៃ ឯកាទៀវមិនឯកាទៀវ ថោកអ៊ំអើយខ្ញុំមិនដែលឃើញកាទៀវណាមួយចាន500សម័យនេះហី អឺចាំទីក្មួយបានហើយអឺអស់ចានណាមានអាចារ្យជួនណា ហឺដែរអូ ទៀវអត់មានសាច់មានអីចាអីហូបមិនចោ ហឺបងភ្លេចដាក់សាច់ហឺបងបើប្រយ័ត្នតារាไปដាក់សាច់ឲ្យគាត់ចឹង ហើយដេកចោលខ្លះអាណាដាក់ទាត់មកមកច្រើនម្លឹងម្លឹង គឺបងអូដល់ไปចេញខ្លះបងជួយបើអាណាធ្វើទាត់ ហើយមិននិយាយចឹងអញខំគួយចាំថ្ងៃក្តៅណា ហឺបាយចាំបងចេញអូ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 ចេញចេញចេញបាច់ហូបអី បានហើយនាំទៅផ្ទះវិញអាចឈប់លួយ អឺចប់ប្រយអាបើធ្វើស្រេចអញកែសុតមកពូនេះ អូនចាប់ពួកអូនតបានហ៎ ហឺអូបាយដល់ផ្ទះអូហត់បើព្រឹកហើយ អើឈប់អូនឯងឯង ហឹមថាលក់អត់ដាច់ទៅលក់អត់ដាច់ដល់ពេលលក់ដាច់អញញ៉ៃអញញ៉ៃអញឆ្ងល់ក៏រកស៊ីមិនបានមកជីវិតហ៎អញរកស៊ីតែ2ថ្ងៃសោះធូនចង់ងាប់ហើយ បងក្រុមហ៊ុនបឹកសានស្អែកធន់ហើយតបាន2ថ្ងៃផងម៉ែខ្ញុំដូរកន្លែងធ្វើការហើយ ឯងចុះឯងផ្ញើលុយមកកាលអា ឥឡូវម៉ែកំទោអាសួររឿងលុយម៉ែចាំតិចទៀតចាំខ្ញុំប្រាប់ឥឡូវប៉ិនសិតបានទេម៉ែមើលកូនស្អែកលក់ទៀតអត់ទេ ចូលមានអីអូស្អែកឈប់លក់ហើយអើយ កុំអត់សង្ឃឹមបងដរាបដាបបងនៅមានជីវិត អើហើយមិនទៀត គឺបងនៅមានខាបដកគឺខត់ មកត្រូវឆ្នោត ខំលើកទឹកចិត្តឲ្យខុសទៀត